បាទសម្រាប់ខ្ញុំបងបងមួយមួយខ្ញុំចាំទិញនៅកន្លែងក៏ខ្ញុំទិញហើយខ្ញុំចុះទៅទិញទៅដល់ទីតាំងតាមភូមិតាមស្រុកខ្ញុំចុះទៅទិញដែរអត់បញ្ហាសំខាន់ឲ្យតែតម្លៃដាក់មកទទួលយកបាននិយាយលេងបងបងដូចថ្ងៃនេះអញ្ចឹងនេះដាក់លុយមកទិញគូបងបងតែខៅធំទាំងពីរគាត់ហៅមកមើលគាត់គាត់ឆាតប្រាប់ភ្លាមខ្ញុំនេះបញ្ញាបញ្ញាចុះមកមើលភ្លាមភ្លាមអើយនិយាយទៅឲ្យហេតុតែមនុស្សស្រឡាញ់គូបងបងមួយមួយឲ្យតែគេហៅមកទិញគឺដឹងចុះមកទិញគាត់តែមកដល់ពុបត្រូវបានអាទូចនេះមួយហើយបន្តិចទៀតខ្ញុំនឹងបង្ហាញវីដេអូឲ្យបងបងមួយមួយទៅមើលគោមួយទៀតនៅឯវាស្រែមួយនេះទិញមកមិនត្រូវបបួលគាត់ថ្លឹងគីឡូយកហ្មងមុននេះមុនឡើងថ្លឹងខ្ញុំប៉ាន់88គីឡូតែដល់ពេលឡើងទៅលើទៅដល់ជីងបាន87គីឡូកន្លះខុសកន្លះគីឡូអត់អីខុសតិចតួចនេះតខៅធំមេធំបាទនេះគោគាត់ចង់នៅវាស្រែហើយមកមើលនៅនេះគឺត្រូវបាន1 2ទៀតបន្តិចទៀតខ្ញុំដាក់វីដេអូពេលឡើងឲ្យបងបងមួយមួយបានទស្សនានេះបើសិនជាបងបងមួយមួយណាមានតូចតូចចឹងចឹងចង់លក់អីឆាតប្រាប់ខ្ញុំមកបាទឬក៏តំណតំណងតាមលេខដែលខ្ញុំដាក់នៅខាងលើខ្ញុំទទួលទិញឲ្យតែមានតូចតូចប៉ុណ្ណឹងបើសិនជាគីឡូវិញគឺមកក្រោម150គីឡូ150គីឡូចុះមកក្រោមអានេះត្រូវហើយបាទទីទៀតនេះគឺដឹកទៅទៅមុខខ្ញុំទិញថ្លឹងក៏ខ្ញុំទិញទិញម៉ៅក៏ខ្ញុំទិញតែបើសិនជាបងបងមួយមួយមានតែទុយទុយអញ្ចឹងចង់ម៉ៅក៏បានដែរគឺខ្ញុំទិញម៉ៅហើយមិនថាគូក្តាមគូកដោកឡានគូកាត់គូអីទេគឺខ្ញុំទិញទាំងអស់តែលក្ខណៈប្រភេទគោដុតមានបងបងខ្លះគាត់បានសួរខ្ញុំថាញីទិញអត់ហ្នឹងហើយបងបងនិយាយទៅញីក៏ទិញឈ្មោះក៏ទិញដែរឲ្យតែផែនទុយទុយអញ្ចឹងនេះខ្សែត្រៀមចងជើងដាក់លើឡានដំបូងគិតថាមកទិញត្រូវតែមួយអីចងដាក់លើឡានអញ្ចឹងតែមានណាត្រូវបាន2 3ដែរត្រូវតែមួយអញ្ចឹងគឺចងជើងដាក់គូតឡានក្រោយខ្លួនឯងជិលជួលឡានគេដល់អស់លុយអញ្ចឹងណាតែមានណាត្រូវបាន2 3ដែរជាបំផុតជួលឡានគេដែរនេះធំនេះទិញបានមួយដែរគីឡូ391គីឡូ7400គីឡូតោង7400គីឡូប្រភេទគោនេះចាស់កល្អនេះដាក់ចំណីឡើងសាច់លឿនណាប្រភេទគោឡើងកអញ្ចឹងចឹងបន្ទាប់ពីត្រូវអស់ហើយឥឡូវនេះដល់វាឡើងលើឡានម្ដងកំពុងដេញឡើងលើឡានហើយហើយបងដេញហ្នឹងគឺក៏តែខៅធំដែរខៅគោធំបាទសរុបមកទីតាំងមួយកន្លែងនេះទិញបាន3គោតូច2ធំ1ហើយអញ្ចឹងបើសិនជាបងបងមួយមួយណាមានភេទលក្ខណៈកូនគោលុតតូចតូចចឹងចឹងចង់លក់អីតំណតំណងមកខ្ញុំមកខ្ញុំទៅទិញម៉ៅក៏បានដែរហើយខ្ញុំនឹងដាក់លេខនៅខាងលើឲ្យបងបងតំណតំណងសម្រាប់លេខ Smart 015 3682 88ហ្នឹងលេខហ្នឹងមាន Telegram បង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 អាចឆាតតាម Telegram ហ្នឹងបានអរគុណច្រើនបងបងមានគោកុំភ្លេចហៅខ្ញុំផង